បាទជំរាបសួរពុកម៉ែបងប្អូនបាទឥឡូវយើងមកមើលមកទស្សនាលទ្ធផលក្រោយបាញ់ថ្នាំកម្ចាត់ស្មៅបាទជាផលិតផលរបស់ក្រុមហ៊ុន Go Green បាទហើយនេះយើងអត់គោះទេបាទយើងបាញ់ថ្នាំហើយបាទបានប្រហែលជា10នាទីបាទ5នាទីទៅ10នាទីអញ្ចឹងយើងមកមើលលទ្ធផលបាទយើងគ្រាន់តែយកกระดาษសនេះយកមកដាក់ក្រោមផ្កាស្វាយដែលមានសម្ើមផ្លាញខ្លាំងបាទអញ្ចឹងយើងមើលផ្កានេះគឺរងការផ្លាញដោយទ្រីបឬក៏សម្ើហ្នឹងបាទនេះដែលយើងឃើញថាវាស៊ីកោសក្រៀមហើយយើងបានបាញ់ថ្នាំបានរយៈពេល5នាទីទៅ10នាទីបាទវាចាប់ផ្ដើមមានស្ងួតស្លឹកហើយអញ្ចឹងយើងអត់គួរទេយើងគ្រាន់តែយកមកដាក់នៅនឹងក្រោមនេះបាទគឺថាយើងឃើញស្លឹកម៉ើវាប្រកាច់ធ្លាក់ពីលើផ្កាមកបាទវាប្រកាច់ធ្លាក់មកលើกระดาษនឹងតែម្ដងបាទវាប្រកាច់ធ្លាក់មកបាទច្រើនទៅនេះបាទយើងដាក់ដំបងរៀងតិចទេដល់ពេលឥឡូវវាធ្លាក់មកច្រើនទៅបាទហើយបើនៅលើស្លឹកដែលមានផ្កាស្រាប់នេះយើងឃើញវត្តមានវាធ្លាក់មកងាប់នៅលើនឹងដែរនេះបងប្អូននេះបាទនេះវាមានផ្កានៅខាងលើបាទអញ្ចឹងវាធ្លាក់មកទៅលើស្លឹកបាទទៅលើស្លឹកនេះបាទបងប្អូនឃើញអត់កម្រើកឯនេះបាទអញ្ចឹងគឺវាងាប់នេះបាទវាអត់កម្រើកទេបាទអញ្ចឹងបញ្ជាក់ថាវាងាប់នេះបាទឃើញមានខ្លះក៏ប្រកាច់ស្មើបើសិនជាអត់ងាប់ទេវានៅអត់ស្ងៀមទេបាទរត់ទៅលិចរត់ទៅកើតឆ្លេឆ្លាទៅលិចឆ្លេឆ្លាទៅកើតបាទហើយយើងឃើញធ្លាក់ងាប់មកតែម្ដងហើយនេះមើលវាធ្លាក់មកលើกระดาษរាមយើងច្រើនទៅបាទនេះយើងអត់គោះទេបើគោះជ្រុះកញ្ញោមផ្កាមកបាទបើគោះអាហ្នឹងវាដឹងតែធ្លាក់មកប៉ុន្តែអានេះគឺយើងអត់គោះទេដោយសារវាពុលថ្នាំដោយសារថ្នាំយើងកំចាត់បានល្អបាទអញ្ចឹងបាញ់ហើយវាធ្លាក់ងាប់បាទនេះច្រើនទៅហើយបងប្អូនមើលបាទវាធ្លាក់មកលើกระดาษនេះបាទភាគច្រើនគឺប្រកាច់បាទភាគច្រើនគឺប្រកាច់បាទធ្លាក់មកច្រើនទៅហើយបាទធ្លាក់មកប្រកាច់ងាប់បាទនេះបងប្អូនសង្កេតមើលរៀងយូរតិចទៅបាទដើម្បីឃើញមើលថាវាធ្លាក់មកច្រើនទៅណាបាទគឺវាចាប់ផ្ដើមពុលបាទយើងយកกระดาษមកដាក់មិញអត់មានទេដល់យូរទៅបាទធ្លាក់មកច្រើនទៅបាទហើយធ្លាក់មកគឺប្រកាច់បាទបន្ទាប់ពីប្រកាច់ហើយគឺស្លាប់តែម្ដងបាទហើយយើងចង់ដឹងថាវាស្លាប់ឬមួយក៏សន្លប់បាទចាំមើលខ្ញុំទុកវាមើលបាទ15នាទីទៅ20នាទីឬក៏ទៅ1ម៉ោងបាទខ្ញុំទុកกระดาษនេះចាំទុកឲ្យស្រួលកុំឲ្យខ្យល់ប៉ើងបាទដើម្បីចង់ដឹងថាវារស់ឡើងវិញអត់បាទដល់ពេលនោះចាំខ្ញុំថតវីដេអូទៀតហើយចាំយកមកដាក់តបាទយកមកដាក់តបាទចឹងផ្កាស្វាយរដូវរំហើយគឺបញ្ហាប្រឈមខ្លាំងគឺផ្កាស្ងួតអត់ឡើងក្បាលរួយហើយនឹងបញ្ហាសម្ើនឹងដែលខ្លាំងបាទអញ្ចឹងយើងមើលសម្ើយើងអាចកម្ចាត់បានបាទយើងអាចកម្ចាត់បាននេះបាទធ្លាក់ច្រើនទៅហើយបាទធ្លាក់ច្រើនទៅមកពេញกระดาษសភៅតែម្ដងបាទពេលមុនដំបូងអត់សូវមានទេបាទបើយើងគោះរឹតតែច្រើនបើប៉ុន្តែយើងអត់ចង់គោះទេយើងចង់ទទួលវាពុលថ្នាំធ្លាក់មកហ្នឹងបាទហើយសម្រាប់ថ្នាំដែលយើងប្រើប្រាស់នេះបាទចំណាយអស់មកសមរម្យបាទមិនថ្លៃពេកហើយក៏មិនថោកពេកដែរបាទយើងចំណាយទៅលើស្ដេចនាគ5បាទ1ដបបាទហើយ Genmix ទឹកជំរាប1ដបដែរបាទសម្រាប់ទឹកជំរាបនៅពេលដែលយើងបាញ់សត្វល្អិតដែលមានទំហំទូចខ្លាំងបាទគួរតែប្រើបាទខ្ញុំលើកទឹកចិត្តឲ្យបងប្អូនគួរតែប្រើតែម្ដងសម្រាប់ទឹកជំរាបបាទមិនមែនជាទឹកស្អិតទេទឹកជំរាបបាទគឺ Genmix ផលិតផលរបស់ Go Green ដែលនាំចូលពីប្រទេសអេស្ប៉ាញ
បាទហើយយើងថែមមួយមុខទៀតបាទគឺកូននាគ2បាទកូននាគ2យើងប្រើ4កញ្ចប់បាទក្នុងទឹក1000លីត្រមួយកញ្ចប់100ក្រាមបាទអញ្ចឹង400ក្រាមបូកជាមួយនឹងស្ដាច់នាគ5មួយដបស្មើនឹង500មីលីលីត្របាទហើយនឹងហ្គេនមិចមួយដបដែរបាទធ្លាក់មកងាប់ហើយបងប្អូនមិនរស់វិញទេនេះមើលទៅបាទចាំមើលខ្ញុំទុកមើលតាមដានបាទអញ្ចឹងអរគុណចាំតាមដានបន្តិចទៀតទាំងអស់គ្នាខ្ញុំនឹងថតវីដេអូយកមកភ្ជាប់បាទអរគុណច្រើននេះបងប្អូនលទ្ធផលបន្ទាប់ពីយើងទុក1ម៉ោងបាទឃើញថាស្មើដែលធ្លាក់មកលើกระดาษសហ្នឹងបន្ទាប់ពីយើងបាញ់ហ្នឹងគឺងាប់បាទអត់រស់ឡើងវិញទេនេះបងប្អូនណាយើងទុកបាទយើងទុក1ម៉ោងឃើញថាងាប់តែម្ដងបាទខ្ញុំបរិចឲ្យបងប្អូនឃើញថាវាងាប់នេះបាទអត់កម្រើកទេបាទអញ្ចឹងអានេះតែមកផ្កាណាបាទតែមកផ្កាទេមើលធ្លាក់មកលើกระดาษរាមបាទហើយខ្ញុំខ្លាចខ្យល់ប៉ើអញ្ចឹងទៅទុកក្នុងឡានទុកក្នុងឡានហើយចំហកញ្ចក់ទៀតបាទកុំឲ្យថាគីឡូដាក់ទៅហប់អត់ងាប់ដោយសារហប់ក្នុងឡានអត់ទេចំហកញ្ចក់ឲ្យវាទៀតមិនដែរឃើញថាវាងាប់ហើយបាទអញ្ចឹងប្រសិទ្ធភាពបាទកូននាគ2ស្ដេចនាគ5ហ្គេនមិចនៅតែមានប្រសិទ្ធភាពក្នុងការកម្ចាត់ទ្រីបឬក៏ស្រមៅផ្កាស្វាយចន្ទីបាទតែគ្រាន់តែថាយើងគ្រប់គ្រងតតែបាញ់ញឹកបន្តិចបាទដោយសារអីដោយសារស្រមៅជាពពួកសត្វល្អិតមួយដែលកើតលឿនហើយមានវត្តមានច្រើននៅរដូវរំហើយនៅពេលដែលអត់មានភ្លៀងធ្លាក់បាទធ្លាក់ខ្យល់ស្ងួតហ្នឹងគឺវត្តមានវាច្រើនហើយវាវត្តជីវិតវាខ្លីបាទហើយវាពងច្រើនកូនញាស់ច្រើនហើយវត្តជីវិតវាខ្លីអញ្ចឹងវាបន្តពូជញឹកញាប់កូនច្រើនបាទអញ្ចឹងហើយពេលដែលផ្ទុះបងប្អូនចូលមើលចកាបាទមើលបច្ចេកថ្ងៃក៏ឃើញហើពេញចកាអញ្ចឹងអាណាទុំនៅផ្កាយើងបាញ់ទៅងាប់ទៅអាហើហ្នឹងក៏មានហើមកនៅក្នុងចកាផងហើយវាផ្លាស់ទីពីតំបន់ផ្សេងមកទៀតអញ្ចឹងដើម្បីកម្ចាត់វាបានបងប្អូនអាចបាញ់វា3ដងអីទៅ4ដងអីបាទលើកទី1បន្ទាប់មក3ថ្ងៃក្រោយបាញ់ម្សាទៀតបាទបន្ទាប់មកទៀត5ថ្ងៃក្រោយបាញ់ម្សាទៀតទៅបាទបាញ់3ដងហ្នឹងទៅហើយបន្ទាប់មក7ថ្ងៃក្រោយបាញ់ម្សាទៀតទៅខ្ញុំជឿថាអាចគ្រប់គ្រងបានអាចសង្គ្រោះផ្កាស្វាយយើងបានមួយចំនួនទោះមិនបាន 100% ក៏បានមួយចំនួនធំដែរបាទអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំជួបគ្នានៅវីដេអូក្រោយ